បាយហូនអ្នកជំនាញអីមកមើលទៅមើលតែគ្នាឯងហ្នឹងគឺថាទៅយកយើងទាំងអស់គ្នាអត់ចេះតែមើលដូចគោមើលគុណថាមែនទេហប់មានតែចង់ចូលដីគេបន្តិចបដិជនថាអាព្រំដែនណាបកូលហ្នឹងចូលទៅខិតយួនតិចហ្នឹងគឺវាផ្អែកទៅលើ GPS ដែលនិយាយថាសម័យនេះមានព្រំដែនហើយយើងចាំបាច់អីទេអ្នកណាក៏មើលដឹងដែរអូអានឹងរត់តែមុខសាវិទ្យាវេរមណីសិក្ខាបទៀងសមាធិយមិអានឹងរត់តែបាបណារត់តែអត់ដឹងខ្ចោះលិសោះនិយាយអានឹងហៅអត់ដឹងខ្ចោះលិសោះនិយាយណាអ្នកជំនាញជាតិនិយមស៊ីងសុផៃអត់ដឹងអីខ្ចោះនេះអានឹងលោកមនុស្សធម្មតាគេហៅថាភ្លើហ្នឹងមនុស្សធម្មតាគេហៅថាភ្លើតែប្រសងយើងកុំហៅយើងគ្រាន់តែថាបើប្រសងយើងនិយាយតាមធម៌ប្រពុតទឹកហៅមុខសាវិទ្យាធ្លាក់ដរុជើងពាក្យថាភ្លើបងប្អូនហេតុអីមិនថាចិត្តបងប្អូនមានដែលឃើញ Google ប៉ែនមលុកចនសិនបានបង្ហោះផែនទីកម្ពុជាឲ្យដាក់ផ្ទៃក្រឡាប្រទេសកម្ពុជាយើងផ្ទៃក្រឡាផ្លូវកាដែលរៀនតាំងពីក្មេងរហូតដល់បច្ចុប្បន្ននេះណាគឺ 181,035 ប៉ុន្តែមានអា website មានអា Google មួយនោះបងប្អូនមានដែរឃើញបងប្អូនទៅវាយវាដាក់ផ្ទៃដីប្រទេសកម្ពុជា 170,000 ណាបងប្អូនបាត់អស់ 1,000 ណាមែនទេបងប្អូនមានដែរឃើញកាលនោះ Facebook គឺគេយកទៅបង្ហោះហ៊ុនសែនអត់មានបកស្រាយទេថាអានឹងគាត់នេះគេបញ្ចូលអីសាច់ចិត្តអេបញ្ចូលសាច់ចិត្តម៉េចបងប្អូនបើគ្នានេះខ្ញុំគ្រាន់តែចង់និយាយថាមនុស្សខ្លះភ្លើបើនិយាយចឹងឈួតបាត់ត្មងណារឿងទឹកដីមិនអាចនិយាយមកលេងសើចចឹងបានទេបាទនេះសំខាន់មិនអាចយកទូរស័ព្ទអានឹងកម្មវិធីគេបញ្ចូលបងប្អូនហើយមិនដឹងជាណាបញ្ចូលអ្នកណាដែលគូបើយោងតាមអ៊ុំសំអាងយួនអ្នកគូមែនទេអញ្ចឹងបើទូរស័ព្ទនៅក្នុង website មួយដែលវាសរសេរថាប្រទេសកម្ពុជាមានផ្ទៃដី 170,000 ណាបាត់អា 181,035 អាកតុយបាត់សល់ 170,000 អញ្ចឹងមានន័យថាអាផែនទីអា GPS ហ្នឹងបង្គោលព្រំដែនហ្នឹងវានៅសរុបទៅបាត់ប្រទេសមួយបើសរុបទឹកដីទៅបាត់ច្រើនណាបងប្អូនបាត់ស្មើនឹងមួយខេត្តមួយហើយច្រឹបបើយើងយកអន្តរភូមិណាបើយោងតាម website សាយសុខាលីអាហ្នឹងខ្ញុំនិយាយរឿង website វិញថាមែនទេអានេះខ្ញុំចិត្តតែនិយាយតែប្រទេសតែប៉ុណ្ណាកាន់តែនិយាយកាន់តែខុសហាកាន់តែស៊ូមទៅកាន់តែណែមានតែចង់ចូលដីគេបន្តិចចាន់នីនេះអូចាន់នីនៅផ្ទះខ្ញុំដែរខ្ញុំខំគោរពខំស្រឡាញ់ខំប្រតបត្តិទៀតបានហើយយោនេះដីគីណែដីចូលគីចូលដីវៀតណាមនេះនេះខំស្រឡាញ់នេះខំគោរពនេះយករូបមកដាក់លើទឿសនេះចឹងក្រោយថាខ្មែរចូលដីវៀតណាមកាន់តែស៊ូមទៅកាន់តែណែមានតែចង់ចូលដីគេបន្តិចចាន់នីនេះ